ប្រវត្តិអសែនខួរខៅប្រៃផ្សាយរបស់បេសាចជញ្ជក់ឈាមនៅក្នុងជីវិតពិតអេលីសាបេតបាសេរីបាននិយាយពីមនុស្សស្រីគ្រប់គ្នាប្រកាសជាយល់ថាស្ត្រីគឺជាភេទមួយដ៏ទន់ខ្សោយមិនអាចកាន់ការងារធំបានឬមួយក៏គេហៅថាស្ត្រីបង្វិលចង្ក្រានមិនជុំជាដើមតែការពិតទៅនៅក្នុងប្រវត្តិសាស្ត្រដែលបានចារកន្លងមកមាននារីជាច្រើនដែលមានភាពរឹងមាំអាចដឹកនាំប្រទេសខ្លាំងពូកែជាងបុរសទៅទៀតតែផ្ទុយទៅវិញក្រៅពីពូកែនឹងមានភាពរឹងមាំនៅក្នុងនោះមាននារីម្នាក់បែរជាត្រូវប្រវត្តិសាស្ត្រកត់ត្រាថានាងគឺជានារីដ៏គូខើម្នាក់នោះគឺអេលីសាបេតបាសេរីតោះថ្ងៃនេះយើងនឹងនាំរឿងពិតអំពីស្ត្រីដ៏ប្រៃផ្សាយអេលីសាបេតបាសេរីទាំងអស់គ្នាអេលីសាបេតបាសេរីគឺត្រូវបានផ្ដន់អល់សាហាសនាមថាជាឃាតករសម្លាប់រង្គាលស្រីដ៏ល្បីបំផុតរបស់ពិភពលោកដោយផ្អែកទៅលើសៀវភៅកំណត់ត្រាពិភពលោក Guinness ស្ត្រីមេម៉ាយជនជាតិ Hungary រូបនេះក៏បានសម្លាប់ក្មេងស្រីព្រហ្មចារីយ៍ចន្លោះពី50ទៅ650នាក់ដើម្បីជាការកំសាន្តរបស់ខ្លួននាងក៏បានដេកត្រាំនៅក្នុងឈាមរបស់ក្មេងស្រីព្រហ្មចារីយ៍ទាំងនោះដើម្បីរក្សាសម្រស់របស់ខ្លួនហើយមើលការស្លាប់ដ៏វេទនារបស់ពួកគេជាមួយនឹងសំឡេងសោកអាក្អាយមានការពិតជាច្រើនទៀតរបស់ Elizabeth Hawsey ដែលគួរឲ្យចាប់អារម្មណ៍នាងគឺជាស្ត្រីដែលមានវណ្ណៈខ្ពង់ខ្ពស់មានឥទ្ធិពលមួយរូបនៅក្នុងប្រទេស Hungary គឺជាក្មួយស្រីរបស់ស្ដេចជាម្ដាយរបស់ក្មេង4នាក់ដែលត្រូវបានលាក់អត្តសញ្ញាណនិងជាអ្នកធ្វើទារុណកម្មផ្លូវភេទមនុស្សស្រីចំណុចវិជ្ជមានរបស់នាងគឺនាងអាចនិយាយបានច្រើនភាសាហើយនិពន្ធរឿងព្រេងរាប់រយនឹងនៅតែមានគេនិទានរហូតមកទល់សពថ្ងៃនេះទី1គឺ Elizabeth Bathory គឺមានដើមកំណើតនៅក្នុងត្រកូលអភិជនដែលមានឥទ្ធិពលបំផុតមួយនៃប្រទេសស្លូវីកីកាលជំនាន់នោះមានឈ្មោះផ្សេងតែបច្ចុប្បន្នគឺប្រទេសស្លូវីកីពូរបស់នាង Stephen Bathory គឺបានរៀបអភិសេកជាមួយនឹងម្ចាស់ស្រីប្រទេសប៉ូឡូនដូច្នេះហើយនាងគឺជាក្មួយស្រីរបស់ស្ដេចទី2កាលពីអាយុ13ឆ្នាំអេលីសាបេតក៏ធ្លាប់បានផ្ដល់កំណើតឲ្យជារួចអារកំបាំងម្នាក់បន្ទាប់មកនាងក៏បានរៀបការនៅក្នុងពេលដ៏ខ្លីជាមួយនឹងបុរសមកពីត្រកូលអភិជនខ្ពង់ខ្ពស់ដូចគ្នាគឺ Franz Nadasdy គាត់ក៏ជាមនុស្សខូខើដោយភរិយារបស់ខ្លួនដែរទី3គឺនាងធ្លាប់ខំស្រីបំរើហើយបឺតជញ្ជក់ឈាមពីរបួសរបស់ពួកគេបន្ទាប់មកនាងក៏ងូតឈាមរបស់ក្មេងស្រីព្រហ្មចារីយ៍ព្រោះនាងជឿថាទាំងនោះគឺនឹងធ្វើឲ្យនាងមានសម្រស់ស្អាតស្អាតវ័យក្មេងជាដរាបទី4ក្រោយពីពេលរៀបការជាមួយនឹង Franz Nadasdy ភាពខួរខើញរបស់ Elizabeth ក៏បានកើនឡើងតាមតែខ្លាំងឡើងខ្លាំងឡើងនាងក៏បានចាប់ក្មេងស្រីដាក់នៅក្នុងទ្រុងបន្ទាប់មកបោះពួកគេទៅលើប្រលនឹងជះទឹកត្រជាក់រហូតពួកគេកកស្លាប់
នឹងមិនមិនតែប៉ុណ្ណោះនោះទេនាងក៏បានបោះពួកគេចូលទៅក្នុងភ្នក់ភ្លើងយកវាទៅដាក់លើមុខនិងលើកដៃរបស់ស្រីបំរើបន្ទាប់មកក៏ហែកម្រាមដៃរបស់ពួកគេដោយដង្កៀបហើយសោកអាក្អាយនាងសប្បាយរីករាយនៅពេលដែលបានធ្វើទារុណកម្មមនុស្សដោយអំពើសាហាវគូខៅរបស់គេទី5អេលីសាបេតដើម្បីជាការកំសាន្តបានធ្វើតាមពាក្យណែនាំរបស់ស្វាមីនាងដោយចាក់ទឹកឃ្មុំលើខ្លួនស្រីបំរើហើយបោះពួកគេទៅក្រៅពេញមួយថ្ងៃដូច្នេះហើយពួកគេនឹងត្រូវរោមទៅដោយសត្វល្អិតហើយតិចខំឲ្យមានរបួសពេញខ្លួនដោយសារតែអ្នកទាំងពីរសាហាវគូខៅដូចគ្នាតែនៅឆ្ងាយពីគ្នាស្វាមីរបស់អេលីសាបេតតែងតែផ្ញើសម្បត្តិខ្លីៗទៅភរិយារបស់ខ្លួនអំពីទរណកម្មប្លែកៗដែលគាត់នឹកឃើញហើយនាងក៏បានធ្វើតាម6ទោះជាយ៉ាងណាក៏ដោយអេលីសាបេតក៏បានបោះបង់ការណែនាំរបស់ស្វាមីហើយពន្យល់នៅទរណកម្មតាមគំនិតរបស់នាងនាងក៏បានសរសេរសម្បត្តិទៅកាន់ស្វាមីរបស់នាងថានាងបានលើកពីវិធីថ្មីមួយនៅក្នុងការធ្វើទរណកម្មដល់ទីពីស្រីបំរើម្នាក់នោះគឺការស្លាប់គឺការសម្លាប់មន់ខ្មៅហើយយកឈាមរបស់វាទៅស្រោចលើសម្លៀកបំពាក់របស់មនុស្សដែលនាងស្អប់ហើយដាក់បណ្ដាសាក្រោយពេលមរណភាពរបស់ស្វាមីនាងអេលីសាបេតកាន់តែបានដៃខ្លាំងឡើងបើតាមកំណត់ត្រាចុងក្រោយដែលត្រូវបានគេរកឃើញនោះគឺនាងបានចាក់មជ្ឈុលតាមរាមដៃនិងជុំវិញមុខរបស់ស្រីបំរើហើយយកដៃស្រួចទៅចាក់រាងកាយនិងដើមទ្រូងរបស់ពួកគេរហូតទៅដល់ពួកគេដាច់ខ្យល់ស្លាប់7ដោយមានរហស្សនាមថា The Blood Countess Elizabeth ក៏ត្រូវបានគេនិយាយថានាងគឺមានចំណងផ្លូវភេទគ្មានព្រំដែននាងមានកូននៅអាយុ13ឆ្នាំជាមួយក្មេងជំទង់ម្នាក់បន្ទាប់មកស្វាមីរបស់នាងនិងមនុស្សប្រុសជាច្រើនអ្នកទៀតផងទោះជាយ៉ាងណាក៏ដោយពាក្យចចាមរាមទាំងអស់នេះបានលេចឮក្រោយពេលដែលនាងបាត់បង់ជីវិតតែប៉ុណ្ណោះទី8គឺដើម្បីស្វែងរកមូលហេតុដែលអេលីសាបេតក្លាយទៅជាគិតករសម្រាប់រង្គៀលស្រីដ៏សាហាវគួរខៅម្នាក់អ្នកប្រាជ្ញជាច្រើនក៏បានស៊ើបអង្កេតពីដំណើរជីវិតនិងគ្រប់ទីទិដ្ឋភាពទាំងអស់ដែលកើតឡើងចំពោះនាងមានសំណួរថាតើនាងឈួតលីលាដោយសារតែការរួមភេទច្រើនពេកឬអត់តែទោះបីជាយ៉ាងណាក៏ដោយយើងក៏អាចរកឃើញនៅក្នុងប្រវត្តិទៅរូបពិតខ្លះខ្លះរបស់នាងចំណែកឲ្យគេឈ្មោះស្អុយរលួយជាច្រើនគង់បានបាត់រាចុងក្រោយដែលគ្មានអ្វីបញ្ជាក់ច្បាស់លាស់នោះទេទី9ទោះបីជាយ៉ាងណាក៏ដោយអេលីសាបេតត្រូវបានប្រធានសាសនាកាតូលិកនៃប្រទេសហុងការី Mazias II នឹងរដ្ឋសភារបស់គាត់ស្នើព្រះមហាក្សត្រហុងការីឲ្យបើកការស៊ើបអង្កេតពិសេសទៅលើទ្រព្យសម្បត្តិមហាសាលរបស់ត្រកូល Bathory ដែលអាចបានមកដោយអំពើអាបធ្មប់ព្រោះពួកគេជឿទៅលើរឿងទាំងអស់នេះ
ហើយអំពើរបស់អេលីសាបេតក៏បានគំរាមកំហែងទៅដល់សាសនារបស់ពួកគេថែមទៀតផងចុងក្រោយអេលីសាបេតក៏ត្រូវបានកាត់ទោសហើយទ្រព្យសម្បត្តិរបស់នាងត្រូវរបអស់ឲ្យក្លាយទៅជារបស់ព្រះមហាក្សត្រប៉ុន្តែមានមិត្តម្នាក់របស់គ្រួសារបែលជូរីក៏បានជួយអេលីសាបេតឲ្យបានរួចពីអំពើអាក្រក់របស់នាងបានដាក់គុកនាងនៅក្នុងចិត្តរួចទៅហើយទី10នៅឆ្នាំ1610មិត្តដែលបានជួយនាងឲ្យរួចទោសពីបាត់ប្រើអាគមផ្លូវងងឹតដើម្បីរកទ្រព្យសម្បត្តិបានចាប់ផ្ដើមបកមកខំនាងវិញគាត់ក៏ចាប់ផ្ដើមស្វែងរកផលតាងផ្សេងផ្សេងទាក់ទងទៅនឹងអំពើក្រកកម្មរបស់អេលីសាបេតបន្ទាប់មកក៏បានឃើញសាកសពជាច្រើននៅក្នុងផ្ទះគ្រួសារបែលឈ្រីការកាត់ក្តីក្នុងសាវនាការប្រព្រឹត្តទៅភ្លាមភ្លាមតែអេលីសាបេតមិនបានចេញមុខមកធ្វើការកាត់ទោសនោះទេទោះជាយ៉ាងណាក៏ដោយចុងក្រោយនាងក៏ត្រូវបានផ្ដន់ទារទៅហើយផ្ទះបែលឈ្រីក៏ក្លាយទៅជាទីឃុំឃាំងនាងក្រោយពេលចិញ្ចៀងរាងខ្ពស់មួយបានសាងសង់រួចរាល់ដែរប៉ុន្តែអេលីសាបេតគួរនៅក្នុងការខុំខាំងបានតែ3ឆ្នាំប៉ុណ្ណោះនាងក៏បាត់បង់ជីវិតនៅឆ្នាំ1614ទី11គឺវាមានខាហេតិកទីលំនៅរបស់អេលីសាបេតកន្លែងដែលនាងធ្វើទារុណកម្មស្រីបម្រើសម្រាប់ក្មេងស្រីព្រហ្មចារីយ៍ងូតឈាមពួកគេក៏ជាគុកឃុំខាំងនាងអស់មួយជីវិតបច្ចុប្បន្ននេះមានទីតាំងនៅក្នុងប្រទេសស្លូវីកានិងត្រូវបានរក្សាទុកជាការរំលែកស្ដែងអំពីកំហុសឆ្គងដ៏គួរខឹងសង្គួយសង្វេគរបស់អេលីសាបេតដែលជាអ្នកសម្លាប់